Hello បងប្អូនទាំងអស់គ្នាស្រុកខ្មែរយើងមានកន្លែងលេងសប្បាយមួយទៀតហើយកន្លែងលេងសប្បាយហ្នឹងគឺគេហៅ Walk Street បងប្អូនទៅលេងស្រុកខ្មែរកុំភ្លេចទៅលេងកន្លែងហ្នឹងមានម្ហូបលក់គ្រប់មុខមើលទៅដូចសប្បាយខ្លាំងណាស់ដែរហ្នឹងណាOK មានល្បែងលេងមានស្អីស្អីមានរបាំមានម្ហូបអាហារមានភ្លេងខ្មែរដើម្បីឲ្យបងប្អូនទៅដើរលេងកម្សាន្តកុំភ្លេចទៅទៅលេងណាកុំភ្លេចទៅលេងស្រុកខ្មែរយើងទៅលេងកន្លែងហ្នឹងណាពេលយប់ដើរលេងកម្សាន្តនៅមាត់ទន្លេOK បងប្អូន bye bye មើលម្ហូបគេមើលច្រើនមុខណាស្អីក៏មានដែរមនុស្សកកដូចអរែងបុនអុំទូកចឹងមនុស្សច្រើនជាងបុនអុំទូកផងមើលមនុស្សទាំងអង្គុយលេងនៅមាត់ទន្លេOK បងប្អូនទៅដើរលេងស្រុកខ្មែរយើងកុំភ្លេចទៅលេងកន្លែង Walk Street ហ្នឹង OK bye bye.